មន្ត្រីការពារជាតិថៃបានប្រាប់ថានឹងមិនចរចាជាមួយនឹងកម្ពុជានោះទេ រហូតកម្ពុជាប្រគល់ប្រាសាទតាក្របី។ រដ្ឋមន្ត្រីក្រសួងការពារជាតិថៃលោកណាត់តាផុនបាននិយាយកាលពីថ្ងៃអង្គារទី4ខែវិច្ឆិកាថា ប្រទេសលោកនឹងមិនធ្វើការចរចាបន្ថែមទៀតជាមួយនឹងកម្ពុជាលើបញ្ហាព្រំដែននោះទេ រហូតទាល់តែប្រាសាទតាក្របីត្រូវបានប្រគល់ទៅក្រោមការគ្រប់គ្រងរបស់ថៃ។ នេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន The Nation។ ថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយ លោកណាត់តាផុនបានប្រកាសថា បញ្ហានេះនឹងមិនត្រូវបានដោះស្រាយនោះទេ ដរាបណាប្រាសាទតាក្របីត្រូវបានប្រគល់ទៅឲ្យប្រទេសថៃវិញ ដោយបញ្ជាក់ទាំងគ្មានការពិតថា ប្រាសាទនេះគឺនៅតែស្ថិតនៅក្រោមអធិបតេយ្យភាពរបស់ប្រទេសថៃ។ លោកបានបន្ថែមថា គណៈរដ្ឋមន្ត្រីមិនបានពិភាក្សាអំពីបញ្ហានេះទេ ហើយរដ្ឋាភិបាលរក្សាគោលជំហរថា ប្រាសាទតាក្របីជាផ្នែកដ៏សំខាន់មួយនៃទឹកដីរបស់ប្រទេសថៃ ខណៈការពិភាក្សានៅតែបន្តតាក់ទងទៅនឹងការដោះលែងទាហានទាំង18រូបរបស់កម្ពុជា លោកណាត់តាផនបាននិយាយថា គ្មានប្រធានបទផ្សេងទេ រួមទាំងការបើកច្រកព្រំដែនឡើងវិញ នឹងត្រូវចរចារហូតដល់ចំនួនប្រាសាទតាក្របីត្រូវបានដោះស្រាយ។ សូមជម្រាបផងដែរថា រដ្ឋាភិបាលថៃកំពុងប្រឈមមុខទៅនឹងសម្ពាធនៅក្នុងស្រុកយ៉ាងខ្លាំង ទើបប្រឹងប្រកាន់ជំហររឹងមាំ និងទាមទារយកប្រាសាទដែលមិនមែនជារបស់ខ្លួន ដែលជាចំណុចស្នូលនៃចំនួន និងបង្កការប៉ះទង្គិចគ្នានាពេលថ្មីៗនេះក្នុងវិបត្តិព្រំដែន។ ចំនួននេះបានផ្ទុះឡើងទៅជាចំនួនប្រដាប់អាវុធបើកចំហនៅក្នុងខែកក្កដា2025 ដែលជាការប្រយុទ្ធដ៏ខ្លាំងបំផុតក្នុងរយៈពេលជាងមួយទសវត្សរ៍។ បទច្បាញ់ត្រូវបានឯកភាពគ្នានៅថ្ងៃទី28ខែកក្កដា ដែលរួមបញ្ចូលទាំងផែនការសម្រាប់ការបន្ធូរបន្ថយយោធាក្រោមការត្រួតពិនិត្យរបស់ក្រុមអង្កេតការអាស៊ាន AOT។ ទោះជាយ៉ាងណាក៏ដោយ បទឈប់បាញ់នៅតែមានភាពផុយស្រួយ ដោយភាគីថៃបន្តរំលោភបំពាន ហើយចាប់ខ្លួនទាហានខ្មែរទាំងខុសច្បាប់។ កន្លងមកប្រទេសថៃបានអះអាងថា ការឃុំខ្លួនទាហានកម្ពុជាដែលខ្លួនហៅថាជាអ្នកទោសសង្គ្រាម គឺអនុវត្តទៅតាមអនុសញ្ញាទីក្រុងហ្សឺណែវទី3 ដែលបានចែងថា អ្នកទោសសង្គ្រាមត្រូវតែដោះលែង និងធ្វើមាតុភូមិនិវត្តន៍ដោយគ្មានការពន្យាពេល បន្ទាប់ពីការបញ្ចប់នៃអរិយភាពសកម្ម។ យោធាថៃអះអាងថា ចំនួនមិនទាន់បញ្ចប់ទេ បើទោះបីជាមានការព្រមព្រៀងបទឈប់បាញ់ និងការប្រកាសរួមកាលពីពេលថ្មីៗនេះទៅនៅប្រទេសម៉ាឡេស៊ី ក្រោមវត្តមានប្រធានាធិបតីដូណាល់ត្រាំក៏ដោយ។ កម្ពុជាបានជំរុញឲ្យមានការដោះលែងទាហានរបស់ខ្លួនជាបន្ទាន់ ដោយលើកហេតុផលថា ការបន្តឃុំខ្លួនគឺជាការរំលោភច្បាប់មនុស្សធម៌អន្តរជាតិ ជាពិសេសចាប់តាំងពីបទឈប់បាញ់ត្រូវបានបង្កើតឡើង ទាហានកម្ពុជាទាំង22រូបប៉ុណ្ណោះ សំទោស ទាហានកម្ពុជាតែ2រូបប៉ុណ្ណោះ ដែលត្រូវបានភាគីថៃដោះលែងកាលពីថ្ងៃទី1ខែសីហា ក្នុងចំណោមទាហាន20រូបដែលត្រូវចាប់ខ្លួនកាលពីថ្ងៃទី29ខែកក្កដា ក្រោយបទឈប់បាញ់ចូលជាធរមាន។ អត្ថបទព័ត៌មាននេះគឺដកស្រង់ចេញពី page សារព័ត៌មានកម្ពុជាថ្មី ពាក់ព័ន្ធទៅនឹងការបោះពាក្យសម្ដីរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិថៃកាលពីល្ងាចថ្ងៃទី4។ គាត់បញ្ជាក់ច្បាស់ច្បាស់ តាក់ទងទៅនឹងការចរចាអីផ្សេងផ្សេងអត់មានទេ បើសិនជាអត់ទាន់ដោះស្រាយរឿងប្រាសាទតាក្របីឲ្យរួចរាល់ ការបើកច្រកអីក៏មិនបាច់និយាយជាមួយគេដែរណា ក្នុងជាតិនេះណា ក្នុងជាតិនេះគឺក្នុងជីវិតគាត់នេះហ្នឹងហើយ មិនបាច់និយាយរឿងបើកច្រកទេ បើសិនជាប្រាសាទតាក្របីនៅតែមិនទាន់ដោះស្រាយ ឬក៏បកគលឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសសៀមវិញនោះ។ អរគុណ នាងខ្ញុំក៏សូមពំនាំនៅរឿងរ៉ាវនេះយកមកជម្រាបជូនលោកអ្នកបន្តត្រឹមប៉ុណ្ណេះ។ រាល់ការខុសឆ្គងក៏សូមអភ័យទោស។ ជួបគ្នាជាមួយនឹងលោកអ្នកនៅព័ត៌មានក្រោយ។